តើយើងលួចអ្វីដែលមិនខុសច្បាប់តែធ្វើឲ្យយើងសប្បាយចិត្ត លួចសង្សារគេ ក៏សិនណាបងយ៉ាត់ខុសហ៎បង អត់ខុសទេបងគ្រូខ្ញុំប្រាប់ថាចឹង សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងមករកជើងខ្លាំងដែលពូកែឆ្លើយសំណួរនៅ Vox Street តោះយើងចាំទស្សនាវីដេអូទាំងអស់គ្នាតោះអ្នកទាំងអស់គ្នាឥឡូវយើងបានរកឃើញជើងខ្លាំងទី1ហើយសួស្តីបង Hello បង បងឈ្មោះអ្វីដែរបង អឺឈ្មោះមីរ៉ា តោះអ្នកទាំងអស់គ្នាយើងចូលទៅកាន់សំណួរទី1តែម្ដងមិនខាត់ពេលយូរអឺបងតើពេលណា2ធំជាង5បង What អឺពេលលេងប៉ាស៊ីងសុង ពេលប៉ាស៊ីងសុងចម្លើយចុងក្រោយបង ចា ចម្លើយនេះពិតជាមិនខុសទេក្រុមការងារសុំកាដូបាទឥឡូវបានកាដូទី1តើឥឡូវយើងចូលដល់កាន់សំណួរទី2អ្នកនរគ្នាបងតើលួចអ្វីធ្វើឲ្យយើងសប្បាយចិត្តហើយមិនខុសច្បាប់ លួចសើច លួចសើចមែនបង ចា ចម្លើយនេះពិតជាត្រឹមត្រូវក្រុមការងារសុំកាដូមួយទៀតនេះបងអានេះដល់កាបូប អរគុណបង អាយ៉ាឥឡូវយើងប៉ះជើងខ្លាំងហើយតានេះឥឡូវគាត់បានឆ្លើយត្រូវពីសំណួរហើយឥឡូវយើងចូលដល់កាន់សំណួរទី3អ្នកនរគ្នាហើយដើម្បីបានយើងឆ្លងទៅផ្លូវម្ខាងទៀត អឺដើម្បីទៅដល់កន្លែងមួយទៀត ដើម្បីទៅដល់កន្លែងមួយទៀតយកចម្លើយហ្នឹងហ៎បងចម្លើយនេះពិតជាត្រឹមត្រូវអ្នកទាំងអស់គ្នាអរគុណបងដែលបានចូលរួមលេងជាមួយបងតើឥឡូវយើងបានរកឃើញជើងខ្លាំងមួយរូបទៀតហើយសួស្តីបង សួស្តីបង បងឈ្មោះអ្វីដែរបង ខ្ញុំឈ្មោះយ៉ែ តើបងគិតថាអាចឆ្លើយត្រូវប្រមាណសំណួរដើម្បីយកកាដូពីខាងបងដែរបង អាហ្នឹងជាក់ស្ដែងនៅសមត្ថភាពបងចាំមើលសិន តើឥឡូវយើងចូលទៅកាន់សំណួរតែម្ដងបងតើ1គីឡូម៉ែត្រស្មើប្រមាណម៉ែត្របង 1គីឡូម៉ែត្រស្មើ1000ម៉ែត្របង កាសិនណាបងយ៉ាត់ខុសហ៎បង អត់ខុសទេបងគ្រូខ្ញុំប្រាប់ថាចឹង ចម្លើយនេះពិតជាត្រឹមត្រូវត្រឹមការងារសុំកាដូនេះបងអឺកម្មទឹកអ៊ីហ្គេត Thank you បង តើឥឡូវយើងចូលទៅកាន់សំណួរបន្ទាប់តែម្ដងតើពេលណា2ធំជាង5បង 2ធំជាង5អើនៅពេលដែលយើងប៉ាវសិងសុង ពេលប៉ាវ ប៉ាវសិងសុងមានកត្រៃហើយនិងលៀតយ៉ា2ធំជាង5 ច្បាស់បងយ៉ាត់ខុសហ៎ ច្បាស់បងខ្ញុំលេងរហូតអត់ដែលចាញ់ទេ ចម្លើយនេះពិតជាមិនខុសទេសូមការងារសូមកាដូបានអ្នកនរគ្នាឥឡូវយើងបានរកឃើញជើងខ្លាំងមួយទៀតហើយគាត់ឆ្លើយត្រូវពីសំណួរឥឡូវយើងចូលទៅកាន់សំណួរទី3អ្នកនរគ្នាអឺបងតើចម្ងាយពីភ្នំពេញទៅកំពង់សោមស្មើនឹងចម្ងាយពីណាទៅណាបង Maybe ពីភ្នំពេញទៅកំពង់ធំហ្មងហើយខ្ទង់ហ្នឹង ចម្លើយចុងក្រោយបង ធំអាយុអាហ្នឹងឯងបង ចម្លើយនេះពិតជាមិនត្រឹមត្រូវទេអ្នកទាំងអស់គ្នាបាទបងសម្រាប់ចម្លើយដែលត្រឹមត្រូវនោះគឺចម្ងាយពីកំពង់សោមទៅភ្នំពេញបងអរគុណបងដែលបានចូលរួមលេងណាបងតើអ្នកទាំងអស់គ្នាឥឡូវវីដេអូយើងបានបញ្ចប់ហើយបើចង់បានកាដូសាសនាបែបនេះលើកក្រោយកុំភ្លេចចូលរួមលេងជាមួយយើងទាំងអស់គ្នា E get enjoy easy life.